នៅពីភារកិច្ចល្បីល្បាញរបស់គណៈបក្សសង្គ្រោះជាតិ3រូបរួមគ្នាទប់ស្កាត់កូនស្រីលោកកឹមសុខាកុំឲ្យចាក់ចែងពីលានថានិងគោដៅរបស់អ្នកប្រជាធិបតេយ្យគណៈដំណោះស្រាយតឡាការអាចនឹងមានសម្រាប់សំណុំរឿងស្ថិតិភាពរបស់លោកកឹមសុខាក្នុងពេលឆាប់ៗនេះដែលជាការជំនុំជម្រះក្តីកូនស្រីលោកកឹមសុខាកញ្ញាកុមមនោវិជ្ជាប៉ុន្មានថ្ងៃនេះក៏មានទឹកចិត្តថ្មោងថ្មីសរសេរសារជាសាធារណៈនៅក្នុងបណ្ដាញសង្គមសារទាំងនោះត្រូវបានគេមើលឃើញថាជាសារិគុណក្រុមខាងរបស់លោកសំរងស៊ីជាពិសេសហើយមានទំនុកចិត្តនយោបាយថ្មីថ្មីសម្រាប់លោកឪពុកបាត់នេះហើយទើបក្នុងបណ្ដាញសង្គមពេលនេះក្រុមតែមាននិន្នាការលោកសំរងស៊ីបានអូសទាញឲ្យកូនស្រីលោកកឹមសុខាកុំធ្វើឲ្យខូចប្រយោជន៍ដែលបានដើរជាយូរមកហើយអ្នកវិភាគរបស់គណៈបក្សសង្គ្រោះជាតិ3រូបដល់លបាញ់លបីនៃបណ្ដាញសង្គមមានលោកសន្តរាសាស្ត្រាចារ្យទស្សនវិជ្ជាលោករដ្ឋីវិជាឡុងដែលជាអ្នកនយោបាយយុទ្ធសាស្ត្រនិងព្រះអង្គបុត្របន្ទិញអ្នកវិភាគនយោបាយជើងចាស់បានព្រួតគ្នារិះគន់ស្ដីបន្ទោសកូនស្រីលោកកឹមសុខាកញ្ញាកុមមនោវិជាដែលបានវាប្រហារលើលោកសំរងស៊ីនិងក្រុមលោកសំរងស៊ីថាក្រុមនោះខ្លាចឪពុកខ្លួនទទួលបានការលើកលែងទោសអ្នកវិភាគទាំង3រូបនោះថាតើចង់ឲ្យលោកកឹមសុខាទទួលការលើកលែងទោសដោយម្ដេចទោសដោយគ្មានកំហុសគឺថាចង់ឲ្យមានការលើកលែងទោសដើម្បីឲ្យឪពុករបស់នាងមានឈ្មោះក្បត់ជាតិដោយគ្មានកំហុសឬជាងនេះពួកគេយល់ថាការលើកលែងទោសក្បត់ជាតិនេះបង្ហាញថាកន្លងមកសង្គ្រោះជាតិពិតជាបានប្រព្រឹត្តកំហុសធ្ងន់ណាស់ហើយមិនអាចឲ្យសង្គ្រោះជាតិរស់ឡើងវិញបានទេលោកសន្តរាថាទោះសល់តែមួយដង្ហើមក៏លោកមិនទទួលស្គាល់ថាលោកកឹមសុខាក្បត់ជាតិដាច់ខាតលោកថាអ្នកខ្លះប្រឆាំងនឹងការកាត់ទោសតែត្រេកអរនឹងការលើកលែងទោសគ្មានទោសឲ្យលើកលែងទោសមិនដាច់ខាតលើកលែងទោសគឺរីករាយនឹងការទទួលទោសក្បត់ជាតិអញ្ចឹងចាំបាច់កាត់ទោសធ្វើអ្វីបន់ស្រន់ឲ្យគេកាត់ទោសក្បត់ជាតិឲ្យបានឆាប់ឆាប់ទៅគ្មាននរណាលៀបពណ៌កឹមសុខាទេគឺមានតែរឹតចំណងកឹមសុខាសំរងស៊ីតែមួយសង្គ្រោះជាតិគ្មានក្រុមសំរងស៊ីក្រុមកឹមសុខាទេមានតែកឹមសុខាសំរងស៊ីតែមួយសង្គ្រោះជាតិពុំមែនជាកម្មសិទ្ធិបុគ្គលទេកាយគឺជារបស់ពលរដ្ឋទូទាំងប្រទេសថ្ងៃនេះសរសេរអត្ថបទមួយហើយជាទស្សនៈជាជំហររបស់ខ្ញុំសន្តរាទោះជានៅសល់តែមួយដង្ហើមដាច់ខ្យល់ស្លាប់ដាច់ខាតអត់ទទួលស្គាល់ថាកឹមសុខាមានទោសក្បត់ជាតិជាដាច់ខាតមានអ្នកខ្លះប្រឆាំងទៅនឹងតឡាការរបស់ហ៊ុនសែននាំកឹមសុខាទៅកាត់ទោសថាជារឿងអយុត្តិធម៌សាហាវជុំក្នុងព្រៃផ្សៃហើយឈឺចាប់ណាស់ប៉ុន្តែបែរជាស្វាគមន៍ការលើកលែងទោសបើអត់មានទោសតើលើកលែងទោសយ៉ាងដូចម្ដេចបើប្រឆាំងទៅនឹងការកាត់ទោសម្ដេចបានជាត្រេកអរជាមួយនឹងការលើកលែងទោសត្រេកអរនឹងការលើកលែងទោសគឺទទួលស្គាល់កម្មសិក្ខាក្បត់ជាតិទទួលស្គាល់គណៈបកសង្គ្រោះជាតិរលីយទទួលស្គាល់ក្រុមប្រឹក្សាឃុំសង្កាត់និងកៅអីតំណាងរាស្ត្របាត់បង់ទទួលស្គាល់118នាក់បាក់សិទ្ធិធ្វើនយោបាយហើយបើយើងទទួលស្គាល់អញ្ចឹងអំបាច់ឈឺចាប់រឿងគេកាត់ទោសកម្មសខាឬអីម៉េចក៏យើងមិនបងស្រង់ឲ្យកាត់ទៅឌីលថែមទៅថាកម្មសខាក្បត់ជាតិកម្មសខាក្បត់ជាតិកម្មសខាក្បត់ជាតិដាក់ឲ្យលឿនសម្ដេចដាក់ជន់ក្បត់ជាតិនឹងអាងបានលើកលែងទោសវាអត់ logic បងប្អូនណាអានេះដែលខ្ញុំចង់និយាយថាអញ្ចេះមនុស្សយើងអត់មានលក្ខណៈវិទ្យាសាស្ត្រអត់មានលក្ខណៈ logic វិទ្យាសាស្ត្រនៅក្នុងគំនិតពិចារណាតែខ្ញុំច្រើនតែថាចេះចង់បងត្រីលីសម្លាញ់ឡើងដើមថ្នោតវាអត់ត្រូវវាអត់ត្រូវហាបើយើងប្រឆាំងទៅនឹងការកាត់ទោសកម្មសិក្ខាថាវាអយុត្តិធម៌អាមិនក៏យើងត្រេកអរនឹងការលើកលែងទោសបកាច់យោហើយឥឡូវវាចាប់យកលោសិចវាដើរអត់ត្រូវគ្នាវាអត់ត្រូវគ្នាអត់ត្រូវគ្នា
បន់ឲ្យតែកម្មសិក្ខាលើកលែងទោសអាចបានធ្វើនយោបាយហើយកម្មសិក្ខារាល់ថ្ងៃមានទូអីក្រៅពីទូក្បត់ជាតិអញ្ចឹងមានន័យថាអ្នកឯងនឹងបន់ឲ្យកម្មសិក្ខានឹងក្បត់ជាតិខ្ញុំសូមតារាប្រកាសដាច់ខាតអត់ដាច់ខាតចំណុចទី1ចំណុចទី2គណៈបក្សសង្គ្រោះជាតិអត់ដែលមាននរណាលៀបពណ៌កម្មសិក្ខាទេអត់ដែលមានសោះគណៈបក្សសង្គ្រោះជាតិនិងប្រជាជនមានតែខិតខំប្រឹងប្រែងរកចំណងកម្មសិក្ខាសំរងស៊ីតែមួយកុំឲ្យចាញ់កលល្បិចបំបែករបស់ហ៊ុនសែនដូចហ៊ុនស៊ីបតើបងប្អូនមើលបច្ចុប្បន្នដែរឃើញនរណាក៏ទលិពលកម្មសិក្ខាអត់មានសោះប៉ុន្តែមាននរណាគឺក្រុមអត្រឹមត្រូវក្រុមអតបតុញនិងជនបង្កប់របស់គណៈបកប្រជាជនដែលគេបង្កើតអាខោនខ្លាំងខ្លាយពាក់មួកពាក់មួកជាសង្គ្រោះជាតិគេធ្វើអញ្ចឹងដើម្បីឲ្យយើងខំគ្នាបើអ្នកឯងភ្លឺមិនដឹងថាគេប៉ុន្តែវាមានក្រុមអត្រឹមត្រូវនិងអតបតុញលៀបពណ៌សំរងស៊ីខ្លះនិយាយពាក្យដុតកោកុំនិយាយរឿងដុតកោអង្គល្បែងនេះក្រុមអត្រឹមត្រូវអតបតុញដែលពាក់មួកសង្គ្រោះជាតិនឹងលៀបពណ៌សំរងស៊ីគេនិយាយថាកាលពីអតីតណាសំរងស៊ីធ្លាប់លៀបពណ៌កម្មសិក្ខា4 5ឆ្នាំខ្ញុំថាអត់ទេនៅពេលដែលគណៈពីផ្សេងគ្នាច្បាំងវាយប្រហារគ្នាបែបពាក្យសម្ដីជារឿងធម្មតាមិនខុសគ្នាប៉ុន្មានទេអ្នកវិភាគយុទ្ធសាស្ត្ររបស់សង្គ្រោះជាតិថាតឡាការបកប្រជាជនកម្ពុជាបំណងធ្វើបាបលោកកឹមសុខាហើយអ្នកគ្រប់គ្រងសង្គ្រោះជាតិនៅក្រៅប្រទេសបានពាក់លីពេលវេលាឲ្យឪពុករបស់កឹមមនុស្សជារួចផុតពីការក្បត់ជាតិហើយការនោះក៏ជួយសង្គ្រោះឲ្យកញ្ញាកឹមមនុស្សជាមិនឲ្យជាប់ឈ្មោះជាត្រកូលក្បត់ជាតិនោះទេលោករដ្ឋីវងឡុងបាននិយាយយ៉ាងដូចនេះថាការព្យាយាមរបស់តឡាការគណៈបកប្រជាជនកម្ពុជាបំណងរបស់គេគឺបំផ្លាញកម្មសុខាគឺកំទេចកម្មសុខាហើយការចាប់ខ្លួនលោកកម្មសុខាទាំងប្រៃផ្សៃអូននិយាយត្រូវណាស់ចំណុចនឹងហើយឃុំគាត់ទាំងខុសច្បាប់ជាង2ឆ្នាំគឺត្រូវទៀតត្រូវហើយចំណុចនឹងគឺត្រឹមត្រូវណាស់អ្វីដែលបងអូននិយាយនឹងបាទខ្ញុំឯកភាពទៅលើវគ្គខណ្ឌទី1ហ្នឹងខ្ញុំយល់ថាអ្វីដែលនាងកមនុវិជាបានលើកឡើងគឺត្រឹមត្រូវចំណុចហ្នឹងហើយមិនមែនតែនាងមើលឃើញទេពួកយើងដែលជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហ្នឹងហើយខ្ញុំប្រាប់ថាពួកយើងដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហ្នឹងខ្ញុំប្រាប់នាងថាយើងមិនមែនគ្រប់គ្រងសំរងស៊ីហើយយើងក៏មិនមែនគ្រប់គ្រងកម្មសខាដែរសូមបញ្ជាក់កុំច្រឡំណាតិចនាងច្រឡំថាពួកយើងនាំគ្នាទៅគ្រប់គ្រងលោកកឹមសុខាហើយនាំគ្នាទៅគ្រប់គ្រងលោកសំរងស៊ីអត់ទេគឺយើងគ្រប់គ្រងស្មារតីកឹមសុខាសំរងស៊ីដែលមានបំណងចង់បានការផ្លាស់ប្ដូរជីវិតជំនាញដោយមិនធ្វើជាកញ្ចាស់គណៈបកកណ្ដាលអំណាចដោយមិនធ្វើជាគណៈបកគ្រាន់តែដើម្បីចាញ់គណៈបកកណ្ដាលអំណាចអានឹងខ្ញុំសូមជម្រាបថាពួកយើងទាំងអស់គ្នាសប្តាហ៍នេះក្រោយពីលោកកឹមសុខាត្រូវបានរបបទីក្រុងភ្នំពេញចាប់ទាំងប្រៃផ្សៃពួកយើងទាំងអស់គ្នាឈឺចាប់ពួកយើងទាំងអស់គ្នាឈឺចាប់ហើយមិនត្រឹមតែឈឺចាប់អង្គុយទៅសោតកំណាបដោយហ៊ុនអាកុសលពួកយើងនៅក្រៅប្រទេសឈឺចាប់ដឹងពួកយើងធ្វើអីខ្លះខ្ញុំវីរកម្មដែលខ្ញុំទៅចូលរួមនៅក្នុងការដែលគេរំលែកគណៈបកសង្គ្រោះជាតិនឹងចាប់កម្មសខាទាំងប្រៃផ្សាយហ្នឹងណាខ្ញុំមានតែម្ដង2ដងឯងដែលទៅចូលរួមសកម្មភាពតាំងតែពី2ឆ្នាំកន្លងទៅខ្ញុំទៅចូលបានតែ2ដងខ្ញុំតិចជាងគេបាទតិចជាងគេនៃការចូលរួមខ្ញុំនិយាយអំពីពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកក្តីពលរដ្ឋខ្មែរដែលនៅកូរ៉េខាងត្បូងក្តីពលរដ្ឋខ្មែរដែលនៅប្រទេសថៃក្តី
បរតខ្មែរដែលនៅបារាំងក្តីដែលនៅអូស្ត្រាលីក្តីដែលនៅកាណាដាក្តីដែលនៅអាល្លឺម៉ង់ក្តីដែលនៅតាមបណ្ដាប្រទេសនានាគេឈឺចាប់ពីរឿងការចាប់ខ្លួនលោកកឹមសុខាយ៉ាងព្រៃផ្សៃពួកគេនាំគ្នាធ្វើបាតកម្មដើម្បីឲ្យដោះលែងលោកកឹមសុខាស្ទើរតែគ្រប់ពេលខែក្តៅក៏គេទៅខែស្នូក៏គេទៅពេលដែលពួកគេត្រូវសบายពួកគេអត់មានពេលសบายទេដោយសារឯងដោយសារតែពួកគេចង់ឲ្យឪពុករបស់ប្អូនរួចផុតអំពីការចោទប្រកាន់អំពីក្បត់ជាតិអ្វីដែលពួកគេធ្វើមិនត្រឹមតែឪពុកប្អូនទេពេលដែលឪពុកប្អូនស្រីឯងនេះគ្មានទោសក្បត់ជាតិប្អូនស្រីឯងនេះក៏អត់ជាប់ពាក់ព័ន្ធអត់មានខ្សែស្រឡាយក្បត់ជាតិឬក៏អត់មានឪពុកក្បត់ជាតិដូចគ្នាប្អូនត្រូវគិតសម្ដីដែលប្អូនឯងនិយាយហ្នឹងតើប្អូនឯងនឹងបានទៅអង្គុយបាតកម្មទៅធ្វើបាតកម្មប្អូនឯងគិតថាតើអ្វីដែលអ្នកកូរ៉េធ្វើអ្វីដែលពលករនៅកូរ៉េធ្វើបាតកម្មដើម្បីឲ្យដោះលែងកឹមសុខាអ្វីដែលពលករនៅថៃធ្វើអ្វីដែលពលរដ្ឋខ្មែរនៅអាមេរិកកាំងធ្វើអ្វីដែលពលរដ្ឋខ្មែរនៅបារាំងកាណាដាអូស្ត្រាលីគេធ្វើតើគេធ្វើដើម្បីអ្នកណាគេធ្វើដើម្បីគណៈបក្សសង្គ្រោះជាតិតើគណៈបក្សសង្គ្រោះជាតិអ្នកណាជាប្រធានគឺកឹមសុខាដោយហេតុអីបានជាគេនាំគ្នាធ្វើបាតកម្មដោយសារគេចាប់កឹមសុខាគេនាំគ្នាដែលនាងនិយាយថាប៉ាពួកលោកសំនឹងស៊ីមូលបកាយកឹមសុខានឹងប៉ាពួកនោះប៉ាពួកណាដែលមូលបកាយកឹមសុខាថាជាអាយ៉ងយូននោះមួយណាអ្នកនយោបាយខ្ញុំគាត់ទៅប្រាប់ប្អូនឯងនាងនិយាយថាក្រុមប្រជាជននឹងប្រាប់នាងថាយើងមិនមែនគ្រប់ត្រសំនឹងស៊ីហើយយើងក៏មិនមែនគ្រប់ត្រកឹមសុខាដែរសូមបញ្ជាក់កុំច្រឡំណាតិចនាងច្រឡំថាពួកយើងនាំគ្នាទៅគ្រប់ត្រលោកកឹមសុខាហើយនាំគ្នាទៅគ្រប់ត្រលោកសំនឹងស៊ីអត់ទេគឺយើងគ្រប់គ្រងស្មារតីកឹមសុខាសំរងស៊ីដែលមានបំណងចង់បានការផ្លាស់ប្ដូរជីវិតជំនាញដោយមិនធ្វើជាកញ្ចក់គណៈបកកណ្ដាលដោយមិនធ្វើជាគណៈបកគាត់តែដើម្បីចាញ់គណៈបកកណ្ដាលចំណាយប្រតិជនប៊ុនប៊ុនតេងដែលជាពិធីករទូរទស្សន៍ប្រអតិតអនឡាញសប្ដថ្ងៃបានអធិប្បាយថាកម្ពុជាមិនដែលធ្វើតាមបណ្ដាំនៃការរួបរวมរបស់លោកឪពុកឡើយសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជានោះទេប្រតិជនមើលឃើញថាអ្នកលេងបណ្ដាញសង្គមក៏បានកត់សម្គាល់ថាកញ្ញាគុំមនុស្សវិជាពេលនេះស្អប់សំរងស៊ីជាងស្អប់គណៈបកប្រជាជនកម្ពុជាទៅទៀតកញ្ញាគឺមនុស្សវិជាបានបង្ហោះកាលពីព្រឹកនៅសហរដ្ឋអាមេរិកវេលាម៉ោងជាង10លើកឡើងនៅក្នុងគណនី Facebook ជ្រួលច្របល់ខ្លាចលោកកឹមសុខាទទួលបានការលើកលែងទោសពីព្រះមហាក្សត្រចម្រើនពរកញ្ញាគឹមមនុស្សវិជាលើកឡើងយ៉ាងដូចនេះហាក់បីដូចជាខឹងសម្បាជាមួយទៅនឹងការប្រើប្រាស់មតិយុវលរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមហើយកញ្ញាគឹមមនុស្សវិជាលោកឯងបានលើកឡើងបន្ថែមថាទាំងនេះសុទ្ធតែជានយោបាយដកតែត្រូវតែបដូរឲ្យបានជាដាច់ខាតពីកម្ពុជាកញ្ញាគឹមមនុស្សវិជាខ្លួនឯងដែលធ្លាក់ប្រជាប្រិយមួយរយៈចុងក្រោយពីការខឹងសម្បាជាមួយនឹងអ្នករិះគន់តាមបណ្ដាញសង្គម Facebook បានលើកជាអំណូតអូថាក្នុងនាមជាកូនត្រីឈាមខ្មែរមួយរូបខ្ញុំនឹងតស៊ូបំបត្តិវប្បធម៌នេះឲ្យបានក្នុងរូបភាពណាក៏ដោយញាតិញោមប្រិយមិត្តទូទៅជនទោះជាមានការបដិញ្ញាថានឹងធ្វើការតស៊ូដើម្បីធ្វើការផ្លាស់ប្ដូរវប្បធម៌នឹងប្រព័ន្ធនយោបាយនៅកម្ពុជាយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែក្នុងដើមឆ្នាំ2019និងចុងឆ្នាំរហូតមកទល់ចុងឆ្នាំ2019នេះយើងមិនសូវឃើញកញ្ញាគឹមមនុស្សវិជានិងគូកនរបស់ខ្លួនធ្វ
ើការរិះគន់ប្រឆាំងជាមួយនឹងរបបលោកអ៊ុនសែនជាចំហនិងមានការធ្វើការប្រមែងប្រមូលបង្ហាញពីឆន្ទៈរួមរំដោយប្រសាសន៍របស់ឪពុកកញ្ញាថាមានតែការរួមរំទេទើបជោគជ័យបើកាលណាយើងភ្លេចកំណត់គឺប្រជាបើទុកណាឪពុករបស់កញ្ញាបានលើកឡើងយ៉ាងដូច្នោះក៏ដោយចុះក៏កញ្ញាគឺមនុស្សវិជ្ជាហាក់មិនបង្ហាញការរួមរំរវាងអ្នកប្រជាធិបតេយ្យដូចគ្នានោះទេក៏ប៉ុន្តែទុយទៅវិញកញ្ញាគឺមនុស្សវិជ្ជាតែងតែបញ្ចេញមតិយោបល់តាមបណ្ដាញសង្គម Facebook ថាអ្នកដែលរិះគន់លើកញ្ញានឹងបញ្ចេញមតិយោបល់ជុំវិញការរួមរំគ្នាកញ្ញាគឺមនុស្សវិជ្ជាតែងតែចោទថាជាក្រុមសំរិទ្ធិនិយមចម្រើនពុកហើយមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានលើកបន្ថែមទៀតថាកញ្ញាគឺមនុស្សវិជ្ជាមកដល់ពេលនេះហាក់បីដូចជាស្អប់សំរៀងស៊ីខ្លាំងជាងស្អប់គូប្រកួតគឺគណៈបកប្រជាជនកម្ពុជាក្រុមការដឹកនាំរបស់លោកហ៊ុនសែនហើយអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនទៀតបានលើកជាមតិយោបល់បន្ថែមថាតើកញ្ញាគឺមនុស្សវិជ្ជានៅពេលនេះមានកាតព្វកិច្ចពេញលេញត្រូវប្រឹងប្រែងជាប់ប្រកាន់អ្នកដែលបញ្ចេញមតិតាមបណ្ដាញសង្គម Facebook ឬក៏ត្រូវធ្វើដំណើរឆ្ពោះទៅមុខបង្ហាញកម្លាំងរួមរំសាមគ្គីដើម្បីទាមទារឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននិងទទួលបានជាជំនឿហើយនៅក្នុងគណៈពេលនេះបើទុកណាលោកកឹមសុខាត្រូវបានគេកាត់ទោសហើយកឹមសុខាបានព្រះមហាក្សត្រលើកលែងទោសយ៉ាងណាក៏ដោយចុះក៏ប្រវត្តិនយោបាយនេះឪពុករបស់កញ្ញាគឺមនុស្សជាត្រូវបានគេចោទថាបទជាតិត្រង់ចំណុចនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានស្នើឲ្យកញ្ញាគឺមនុស្សជាគូបញ្ឈប់ការចោទប្រកាន់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនថាជាក្រុមសំរិទ្ធិនិយមប៉ុន្តែបើយើងក្រឡេកមើលក្នុងមួយរយៈចុងក្រោយនេះអ្នកប្រើប្រាស់បណ្ដាញសង្គមចម្រុះពឿបានបញ្ចេញមតិយោបល់ផ្សេងៗគ្នាដោយយើងមើលមិនឃើញថាពួកគេទាំងអស់នោះជាក្រុមសំរិទ្ធិនិយមឬក៏កឹមសុខានិយមផ្ដាច់មុខនោះទេទុយទៅវិញឃើញមានថាការបញ្ចេញមតិយោបល់ទុយគ្នាពីកឹមសុខាខ្លះពីលោកសំរិទ្ធិខ្លះក៏ប៉ុន្តែដោយច្រើនយើងមើលឃើញមន្ត្រីជំនិតជាមួយនឹងលោកកឹមសុខាមានហ៊ីងសុកសានមានមុតចន្ទថាហើយមានស៊ូនសូរីតាហើយមានមន្ត្រីផ្សេងទៀតដែលតែចេញបីបកជាចំហក្រៅពីនោះអ្នកដែលជាទីប្រឹក្សារបស់កញ្ញាគឺមនុស្សវិជ្ជាគឺលោកប៉ាងមុនទៀងតែងតែធ្វើការវាយប្រហារលោកសំរងស៊ីថាជាអ្នកបំផ្លាញរាជការសម្ពន្ធទីក្នុងបកក៏ប៉ុន្តែទុយទៅវិញមនុស្សមួយចំនួននៅក្នុងគណៈបកគេមិនចាប់អារម្មណ៍នឹងធ្វើការវាយប្រហារលោកកឹមសុខានោះទេទុយទៅវិញគេផ្ដល់ទំនុកចិត្តថាកឹមសុខាគឺជាអ្នកនយោបាយស្អាតស្អំគ្មានកំហុសមានការតស៊ូពាក្យលីគ្រប់បែបយ៉ាងដើម្បីបានការផ្លាស់ប្ដូរនិងមានយុត្តិធម៌ជូនប្រជាជាតិកម្ពុជាទុនតំនឹងមានការរិះគន់ស្ដីបន្ទោសលើកូនស្រីរបស់លោកកឹមសុខាថាដើរចេញអំពីគោលដៅសង្គ្រោះជាតិដែលមានពីមុនឬចង់ចាក់ចេញពីលានដ្ឋានអ្នកប្រជាធិបតេយ្យចូលសង្ឃរបស់ដៃគូប្រគួតប្រជែងនយោបាយក៏មានការគាំទ្រមតិលើកឡើងរបស់កញ្ញាមកគឹមមនុស្សវិជ្ជាផងដែរហើយចង់ឲ្យកញ្ញាជំរុញឲ្យមានការកាត់សាច់ស្អុយចេញទៀតផងយ៉ាងណាក៏ដោយអតីតចៅសង្កាត់ដល់ល្បីអូចាកញ្ញាសិនច័ន្ទពើរ៉ូសេបានធ្វើការផ្ញើសារឆ្លើយតបនឹងដាស់តឿនកូនស្រីរបស់លោកកឹមសុខាម្នាក់នោះឲ្យទទួលស្គាល់ការពិតនៃបរិបទនយោបាយកម្ពុជាបច្ចុប្បន្នហើយវារោគទ្រនំអ្នកប្រជាធិបតេយ្យឲ្យបានទាន់ពេលវេលាវិញ